ម្ចាស់អូនណាសែនខ្លោចចិត្តណែអូនឯងអូនពោះបងនឹកទៅអាណិតអាខូចអូនអាយទាំងពីតូចអើយអើយអើយយ៉ាងមិនអឡូវអើយអខូចអញវាស្លាប់អើទៅហើយអើអូនអើយអូនវាຕົកយើងស្នើអើយនឹងម៉ែអូនទៅអើយអើយអើយខ្លួនយើងណាយរកនៅអាណិតវាខ្លាំងណាស់ទៅបបោចាThank you.